អាឡូភីខាប់បាញ់គ្នាប្រហែលថ្ងៃហ្នឹងយើងយកអីបានខ្លះឲ្យបងបាទ យើងយកបានច្រើនครับទី1ខ្មោចដឹកអស់ហើយទី2រូបថតនិងវីដេអូហើយទី3សបកគ្រាប់ BM21 ហើយរបស់ដែលយើងខ្វះខ្លាំងហ្នឹងគឺឈាមអញ្ចឹងណាម៉ែជួយរកឈាម4 10 20 30ម៉ឺនកំ សៀមយើងទៅចំណាយរាប់ម៉ឺនអ្នកហ្នឹងយកបាទប៉ុណ្ណឹងអត់បានដីទេចុះ អាណាគេបាញ់យកដីអាឈួតគេបាញ់យកវីដេអូយកសាកសពពេលខ្លះកាត់កាប់ដីខ្មែរតបានកន្លះម៉ោងផង BM មកដល់អញធ្វើម៉េចអត់ធ្វើរត់ថតវីដេអូមិនទាន់ អឺចង់ស្នើសុំទៅខាងកម្ពុជាថាទុកពេលឲ្យខ្ញុំថតវីដេអូតិចមកទួលបានទេទួលបានទេ កន្លែងខ្លះគាត់ទុកឲ្យ2ម៉ោងកន្លែងខ្លះគាត់ទុកឲ្យកន្លះម៉ោងកន្លែងខ្លះទាហានយើងនៅសំដែងចូលតួពេកស៊ីមកកញ្ច្រែងអញ្ចឹងទៅហើយមូលហេតុដែលទាហានខ្មែរយើងបាញ់ត្រង់ត្រង់គឺដោយសារតែមានចារកិច្ចមកពីខាងសៀមអញ្ចឹងខ្មែរសរិននេះណាគាត់ឲ្យព័ត៌មានមកយើងច្បាស់ច្បាស់ហើយផ្គួបមួយទឹកដៃខាងខ្មែរត្រង់ផងដាក់មកស៊ីទាំងអស់ ឥឡូវស្នើទៅខាងរដ្ឋាភិបាលកម្ពុជាទៅយ៉ាងហោចណាស់ទុកពេលឲ្យពួកយើង3 4នាទីដើម្បីថតវីដេអូផងកុំបញ្ញាប់រួយ BM មកពេកស៊ីច្រើនណាស់ណាមួយថ្ងៃហ្នឹង។